សិរីជាទ្រព្យដ៏ប្រសើរសិរីក្នុងទីនេះគឺជាសេចក្តីល្អឬជាបុណ្យកុសលដែលមនុស្សយើងបានធ្វើទុកមកតាមលំដាប់លំដោយរហូតបានជាបញ្ញនិធិជាកំណោបុណ្យឬជាបុណ្យបារមីដែលជាប់តាមបុគ្គលអ្នកធ្វើនោះរហូតមកនឹងឯងសិរីគឺជាទីមកហើយស្ថិតនៅនៃភោគៈទាំងឡាយដោយសេចក្តីថាភោគៈសម្បត្តិទាំងឡាយហាក់ដូចជាចូលចិត្តតែមនុស្សណាដែលមានសិរីនៅក្នុងខ្លួនអញ្ចឹងរីឯបុគ្គលណាមិនមានសិរីនៅក្នុងខ្លួនឬអស់សិរីសម្បត្តិមិនប្រាថ្នានៅជាមួយឡើយមនុស្សយើងសូម្បីបានភោគៈសម្បត្តិមកអំពីគំនូរមរតកក្តីបានមកអំពីអំពើអ្វីអ្វីផ្សេងផ្សេងក្តីតែកាលណាខ្វះសេរីហើយភោគៈសម្បត្តិទាំងអស់នោះរំលែងសន្សិនសន្សិនអស់ទៅអស់ទៅពេលខ្លះសម្បត្តិថ្មីដែលបានមកនោះត្រឡប់ទៅជាមកនាំយកសម្បត្តិចាស់ឲ្យទីនេះទៅជាមួយក៏មានថែមទាំងគ្រោះថ្នាក់ដល់ខ្លួនជាម្ចាស់ទៀតផងបន់ដែលចាប់ថាជាសេរីនោះបានដល់បន់គឺការប្រព្រឹត្តធម៌ដែលជាសេចក្តីល្អផ្សេងផ្សេងដូចជាការមានមេត្តាករុណាការអើពើទំនុកបម្រុងការមានអាជីពសុចរិតការនិយាយពីរោះការគោរពឱនលំទោនជាដើមដែលធ្វើឲ្យអ្នកដទៃពេញចិត្តចិត្តដិតស្និទ្ធស្នាលនិងជាឧបការៈជួយឲ្យខ្លួនឯងមានសេចក្តីចម្រើនឈានឡើងដោយលំដាប់រួមទាំងការវាចានៅអំពើអាក្រក់ទុច្ចរិតគ្រប់បែបវាចាអបាយមុខគ្រប់ប្រការហើយមានព្យាយាមមិនខ្ជិលច្រអូសក្នុងការងារផ្សេងផ្សេងផងទាំងអស់នេះឯងគឺជាសេរីរបស់មនុស្សមនុស្សដែលប្រព្រឹត្តធម៌ដោយពោលបែបនេះចាត់ថាជាមនុស្សមានសេរីនិងសមគួរជាមនុស្សប្រភេទជាទីមកហើយស្ថិតនៅនៃភោគៈទាំងឡាយចំណែកបុគ្គលមិនប្រព្រឹត្តធម៌វាចាទុច្ចរិតមិនបានញៀនក្នុងអបាយមុខសត្វគ្រប់ដូចនេះទោះជាបានទ្រព្យសម្បត្តិពីណាមកក៏ដោយក៏នៅមិនយូរឡើយត្រឹមតែមួយថ្ងៃពីរថ្ងៃក៏នឹងមានហេតុឲ្យទ្រព្យចេញចាកទៅនៅជាមួយមនុស្សមានសេរីវិញដោយពិតសេរីនេះនៅជាមួយអ្នកណាគឺជារបស់អ្នកនោះមិនអាចខ្ចីគ្នាឬសូមឬលួចបានឡើយមិនមែនដូចជាទ្រព្យខាងក្រៅដែលអាចខ្ចីគ្នាជាដើមបាននោះទេយ៉ាងទៀតសេរីបានដល់ភាពជាធំមានឋានៈអង្គពស់មានស័ក្តិមានជួរដោយបំបារមីចាស់ឬបំថ្មីក៏ដោយដោយការចេះដឹងព្រមដោយសមត្ថភាពពិតប្រកបក៏ដោយអ្នកនោះរមែងបានទទួល
នៅទ្រព្យសម្បត្តិទាំងឡាយដែលមកអំពីគ្រប់ទិសទាំងពួងព្រោះមានធៀបជាធំនោះឯងដែលហេតុនោះបើត្រូវការឲ្យមានសេរីសួស្តីក្នុងខ្លួនឬនៅជាមួយខ្លួនត្រូវសាងសេរីសួស្តីនោះដោយការប្រព្រឹត្តខ្លួនឲ្យជាមនុស្សល្អជាមនុស្សយល់ហេតុយល់ផលនិងមានគុណធម៌មានទឹកចិត្តមិនឃើញតែខ្លួនឯងមានព្យាយាមមាំមួនចេះប្រយ័ត្នមានកតញ្ញូតាធម៌មានសិលគ្រប់គ្រងអាជីពធ្វើតែការងារប្រសិទ្ធតោសវាចាអបាយមុខដោយដាច់ខាតលៈពលគឺចេះរៀបចំជីវិតឲ្យជាទីកើតឡើងនិងជាទីអាស្រ័យនៅនៃសេរីសុស្ដីនឹងឯងមនុស្សមានសេរីនៅក្នុងទីណារមែងធ្វើឲ្យទីនោះចម្រើននៅក្នុងគ្រួសារណាគ្រួសារនោះក៏មានការរស់នៅជាសុខមានលាភមានយសមានទ្រព្យសម្បត្តិស្ដុកស្ដម្ភគង់វង្សនិងមានភាពប្រជាប្រជុំក្នុងក្រុមគ្រួសារនោះនោះសេរីទៅជាទ្រព្យដ៏ប្រសើរនិងជាទីស្ថិតនៅនៃភោគៈទាំងឡាយដ៏ពិតប្រាកដទី2ចំណុចខ្វះខាតនៃជីវិតពេលខ្លះយើងអាចកើតសេចក្តីសង្ស័យឡើងថាបុគ្គលនោះគេល្អគ្រប់យ៉ាងការចេះដឹងនិងសមត្ថភាពផ្សេងផ្សេងទៀតក៏ល្អការប្រព្រឹត្តជាទូទៅក៏ល្អការប្រព្រឹត្តជាទូទៅក៏ល្អឯមុខនេតិការងារក៏ពងពោះសេចក្តីជាយាមព្រមទាំងអធិស្ឋានមេត្រីភាពក៏គួរឲ្យគោរពរាប់អានប៉ុន្តែហេតុដូចម្ដេចទៅគេនោះមិនចម្រើនរុងរឿងឲ្យសមនឹងការងារមានតែរឿងរ៉ាវមិនចេះជាប់ទៅវិញពុំនោះសោតទេគឺមិនមានអ្នកណាឃើញដល់សេចក្តីល្អរបស់គេទាំងនោះម្ដេចក៏សេចក្តីល្អដែលគេធ្វើនោះមិនជួយគេផងណោះយើងអាចសង្ស័យយ៉ាងនេះក្នុងអ្នកដតីពេលខ្លះក៏សង្ស័យចំពោះខ្លួនឯងកាលគិតរកចម្លើយត្រឹមត្រូវមិនឃើញក៏ត្រឡប់ជាគិតយល់ថាធ្វើល្អមិនបានល្អទៅវិញតាមពិតមនុស្សយើងជាទូទៅរមែងមានល្អហើយក៏មានមិនល្អផងដែរប៉ុន្តែកាលដែលមានល្អច្រើនទៅនៅក្នុងផ្នែកផ្សេងផ្សេងយើងក៏រមែងមើលរំលងនៅអ្វីដែលមិនល្អទាំងអ្វីដែលមិនល្អនោះមាននៅក្នុងខ្លួនផងដែរដូចក្នុងករណីខាងដើមអញ្ចឹងមនុស្សដែលយើងមើលថាល្អនោះយើងសាកសង្កេតរកចំណុចខ្វះខាតដែលធ្វើឲ្យគេមិនបានចម្រើនរុងរឿងក្នុងជីវិតទៅមើលយើងនឹងអាចឃើញបានទាំងដែលចំណុចខ្វះខាតដែលយើងបានរកឃើញនោះអាចជាចំណុចខ្វះខាតដ៏សំខាន់ខ្លាំងរបស់គេក៏មានដែរគឺគេអាចល្អខាងក្រៅដែលយើងមើលឃើញគ្រប់យ៉ាងតែគេអាចខ្វះសេចក្តីល្អខាងក្នុងពំនោះសោតទេគឺគេខ្វះសេចក្តីល្អពីជាតិមុនមកការខ្វះខាតសេចក្តីល្អខាងក្នុងដែលជាចំណុចខ្វះខាតដ៏សំខាន់ខ្លាំងនោះ
ឺខ្វះខាតការនិព្វរលឹកដល់សេចក្តីល្អរបស់អ្នកដទៃព្រមទាំងទទួលយកថាជាសេចក្តីល្អពិតហើយចារឹកទុកក្នុងបេះដូងរបស់ខ្លួននិងរកឱកាសតបស្នងរហូតតទៅកតញ្ញូតាធម៌ចាត់ជាគុណធម៌ដ៏សំខាន់ជាភូមិឋាននៃជីវិតបុគ្គលណាមាននៅកតញ្ញូតាធម៌បុគ្គលនោះគឺជាអ្នកមានគ្រឹះនៃជីវិតមមតំជីវិតរបស់គេរមែងរុងរឿងខ្ពង់ខ្ពស់តទៅបុគ្គលណាខ្វះខាតនៅកតញ្ញូតាធម៌ឈ្មោះថាខ្វះខាតនៅគ្រឹះដ៏មមតំក្នុងជីវិតសម្បីបុគ្គលនោះមានសេចក្តីល្អផ្សេងផ្សេងជាខាងក្រៅ100មុខក៏ដោយបើខ្វះខាតនៅតែបញ្ញាធម៌ហើយគឺមិនអាចរុងរឿងទៅបានយូរប៉ុន្មានឡើយដោយអាគារធំធំដែលគ្រឹះមិនមមតំដូច្នោះឯងសម្បីតាក់តែងលំអធ្វើឲ្យស្អាតស្រស់យ៉ាងណាក៏ដោយថ្ងៃណាមួយមិនយូរឡើយនឹងបាក់ស្រុតជាមិនខានមានអាគារខ្លះសាងមិនទាន់ទាំងរួចផងក៏ត្រូវស្រុតបាក់ទៅហើយយ៉ាងណាមនុស្សដែលខ្វះខាតនៅកតញ្ញូតាធម៌ក៏ឈ្មោះថាខ្វះខាតនៅគ្រឹះមាំនៃជីវិតក៏ដូចគ្នាដែរព្រោះដូច្នោះក្នុងករណីដែលយើងឃើញថាគេល្អគ្រប់យ៉ាងហេតុដូចម្ដេចបានជាមិនចម្រើននោះគឺគេអាចមានការខ្វះខាតនៅអ្វីៗដែលយើងមិនអាចដឹងឬមិនអាចមើលឃើញបានព្រោះថាគ្រប់យ៉ាងមិនអាចកើតឡើងបានឡើយកាលណាបើខ្វះបច្ច័យគ្រប់គ្រាន់កតញ្ញតាធម៌ត្រូវឲ្យប្រព្រឹត្តទៅដល់បុព្វការីទាំងអស់មិនចំពោះតែមាតាបិតានោះទេគឺយើងមិនត្រូវរំលគុណដល់អ្នកណាអ្នកណាឡើយសូម្បីតែអ្នកដទៃដែលឆ្លត់មានគុណបន្តិចបន្តួចយ៉ាងណាក៏ដោយដូចជាត្រឹមតែបាយមួយដុំទឹកមួយផ្ដិលជាដើមដែលគេបានឲ្យដល់យើងដោយទឹកចិត្តគឺយើងត្រូវចាំទុកថានោះជាគុណបុណ្យដែលយើងគួររកឱកាសតបស្នងឲ្យបានយ៉ាងហោចណាស់ក៏ម្ដងដែរយ៉ាងនេះទៅឈ្មោះថាជាមនុស្សល្អនោះយើងគ្រប់គ្នាក៏គួរតែនឹករលឹកមើលថាតើខ្វះខាតនៅចំណុចការដឹងគុណនេះដែរឬទេកុំចេះតែសង្ស័យថាក្រែងធ្វើល្អមិនបានល្អនោះធ្វើជាមនុស្សត្រូវតែយល់ពីហេតុផលទី3ការព្រមព្រៀងគ្នាសកាសង្ឃសសាមគ្គីការព្រមព្រៀងគ្នានៃពួកក្រុមនាំមកនៅសេចក្តីសុខនេះគឺព្រះពុទ្ធតម្រាស់ដែលព្រះអង្គត្រាស់ជាង2500ឆ្នាំហើយជាសេចក្តីពិតរហូតមកនិងរហូតទៅការព្រមព្រៀងគ្នានាំឲ្យសម្រេចនៅការងារដែលធ្វើគ្រប់យ៉ាងមិនថាការងារនោះជាការងារលំបាកឬក៏ងាយស្រួលឡើយការព្រមព្រៀងនេះត្រូវចាប់ផ្ដើមពីចិត្តទៅមុនរួចហើយត្រូវព្រមព្រៀងដោយវាចាទីបំផុតត្រូវព្រមព្រៀងដោយកាយតាមលំដាប់លំដោយដូច្នេះឯងការសាងនៅសេចក្តីព្រមព្រៀងឲ្យកើតឡើងក្នុងពួកក្រុមនោះជារឿងដែលត្រូវសិក្សាព្រោះមានរបៀបបែបបទព្រមទាំងឧបាយនិងវិធីផ្សេងផ្សេងច្រើនបែបច្រើនយ៉ាង
ប៉ុន្តែដែលសំខាន់ក្នុងលំដាប់ដំបូងគឺត្រូវឲ្យសេចក្តីសំខាន់ដល់គ្នានឹងគ្នាយើងត្រូវមានការគិតថាមនុស្សយើងម្នាក់ម្នាក់សុទ្ធតែមាននៅសេចក្តីសំខាន់រៀងរៀងខ្លួនទោះបីសេចក្តីសំខាន់នោះតិចខ្លាំងខុសគ្នាយ៉ាងណាក៏ដោយការឲ្យសេចក្តីសំខាន់ដល់គ្នានឹងគ្នាធ្វើឲ្យមនុស្សគ្រប់គ្នាសប្បាយចិត្តហើយមានកម្លាំងចិត្តព្រោះឃើញសេចក្តីសំខាន់របស់ខ្លួនឯងថាខ្លួនឯងក៏មាននៅយោសេរីមានសេចក្តីសំខាន់ក្នុងការរួមចំណែកក្នុងពួកក្រុមផងដែរផ្ទុយមកវិញបើក្នុងពួកគណៈមានការមើលងាយមើលថោកគ្នាមិនឲ្យសេចក្តីសំខាន់ដល់អ្នកដទៃផងលើកតម្កើងតែខ្លួនឯងឬបាក់ពួករបស់ខ្លួនសង្កត់សង្កិនបន្តបង្អាប់ដល់អ្នកដទៃឬបាក់ពួកអ្នកដទៃគិតថាមានតែខ្លួនឯងប៉ុណ្ណោះដែលសំធ្វើជាអ្នកធំអ្នកដទៃបានត្រឹមតែជាបរិវារប៉ុណ្ណោះយ៉ាងនេះប្រកបជាក្នុងពួកគណៈនោះនោះមិនអាចឋិតនៅបានយឺនយូរឡើយនឹងបែកបាក់គ្នាជាពំខានឯការងារដែលរួមគ្នាធ្វើមកតាំងតែពីដំបូងនោះក៏មិនអាចបានសម្រេចដល់ទិសដៅឡើយវាជាការដួលរលំព្រោះបែកបាក់គ្នានឹងឯងដូច្នេះយើងត្រូវចេះឲ្យសេចក្តីសំខាន់ដល់អ្នកដទៃផងក្នុងពេលធ្វើការរួមគ្នាហើយចាំសង្កេតមើលផលល្អចុះព្រោះអ្នកណាអ្នកណាក៏មិនត្រូវការឲ្យខ្លួនអន់ថយដែរគ្រប់គ្នាចង់មានមុខមាត់យសសេរីចង់បានទទួលការលើកតម្កើងឲ្យប្រកបក្នុងពួកគណៈជាមួយគ្នាទាំងអស់នោះឯងជាបន្តមកទៀតគោលធម៌ដែលត្រូវអនុវត្តដើម្បីឲ្យពួកក្រុមនិងការងារពួកក្រុមនោះមានភាពឋិតថេរគឺសារាវិយធម៌6ប្រការ1មេត្តាកាយកម្មការសម្ដែងចេញតាមផ្លូវកាយដោយមេត្តាមានការជួយគ្នាដោយកម្លាំងកាយនិងការសម្ដែងអាកប្បកិរិយាសុភាពរាបសារគោរពរាប់អានគ្នាជាដើម2មេត្តាវិជ័យកម្មការសម្ដែងចេញតាមផ្លូវវាចាដោយមេត្តាមានការប្រាប់ការណែនាំរំលឹកដាស់តឿនដោយចំណងល្អនិងពោលវាចាសុភាពដល់គ្នាជាដើម3មេត្តាមនោកម្មការគិតដល់គ្នាដោយមេត្តាមានការមើលគ្នាក្នុងផ្លូវល្អគិតល្អដល់គ្នាគិតរកប្រយោជន៍ឲ្យបានសម្រេចដល់អ្នកដទៃនឹងមានទឹកមុខស្រស់បោះញញឹមសមរម្យជាដើម4សាធារណៈភោគីបែងចែកលៀបដែលប្រកបដោយធម៌បានមកតាមធម៌ឲ្យដល់ពួកក្រុមជាទូទៅ5សីលសមញ្ញតាមានការប្រព្រឹត្តសុចរិតស្មើគ្នាជាមួយអ្នករដីមិនធ្វើខ្លួនឲ្យជាទីរំខានដល់ពួកក្រុមឡើយ6ទិដ្ឋិសមញ្ញតាមានការឃើញត្រូវរួមគ្នាជាមួយពួកក្រុមប្រព្រឹត្តទៅរកការកម្ចាត់បង់នៅបញ្ហាផ្សេងៗធัวទាំង6យ៉ាងនេះនាំឲ្យមានការនឹករលឹករកគ្នានិងស្រស់ស្រួលគ្នាជាការដើរឆ្ពោះទៅរកសេចក្តីសុខរបស់ពួកក្រុម
ការព្រមព្រៀងគ្នាគឺជាការជួយគ្នាឲ្យសម្រេចនៅការងារដែលការងារនោះមិនអាចសម្រេចទៅបានដោយកម្លាំងយើងម្នាក់ឯងឡើយកាលណាបើការងារតូចធំបានសម្រេចយើងក្តីពួកក្រុមក្តីសង្គមជាតិក្តីរមែងចម្រើនរុងរឿងការព្រមព្រៀងគ្នានៃពួកក្រុមការងារតូចធំពុំលំបាកបើបែកបាក់គ្នាទុកអត់ស្រាស្រកេស្រកាការពុំស្រាច់ប្រៀបដូចជាមគ្គអង្គ8នៅជាលោកីកាត់មិនដាច់ព្រោះមិនគ្រប់អង្គទៅមិនស្រាច់លោកតរៈស្ដាច់ព្រោះព្រមព្រៀងទី4ត្រួតត្រាមើលខ្លួនឯងប្រកដីមនុស្សយើងច្រើនតែសម្លឹងមើលអ្នកដតីពិចារណាវេកញែកគ្នាពីអ្នកដតីនឹងច្រើនតែមើលឃើញកំហុសរបស់គេប៉ុណ្ណោះសភាពបែបនេះព្រោះមកអំពីគុណភាពរបស់ចិត្តក្នុងពេលសម្លឹងមើលបើអ្នកសម្លឹងមានចិត្តលំអៀងទៅក្នុងផ្លូវដែលមិនល្អស្រេចជាមុនហើយនោះការសម្លឹងក៏រមែងឈៀងទៅរកតែចំណុចខ្វះខាតរបស់គេប៉ុណ្ណោះគឺមើលរំលងសេចក្តីល្អប្រសើររបស់គេទៅទាំងអស់ក្នុងការសម្លឹងមើលនេះប្រសិនបើមានចិត្តលំអៀងទៅក្នុងសេចក្តីស្រឡាញ់ដោយមានការនិយមរាប់អានជាគ្នាឯងមកវិញនោះការសម្លឹងក៏រមែងឈៀងទៅរកតែចំណុចល្អរបស់គេសំបីចំណុចល្អនោះមានតិចក៏ឃើញច្រើនហើយលើកយកមករៀបរាប់ពរណីវិញឆ្ងាយឯចំណុចខ្វះខាតវិញសំដីមើលឃើញហើយក៏រំលងចោលទៅមិនយកចិត្តទុកដាក់ឡើយទោះជាការសម្លឹងមើលអ្នកដតីដោយមិនលំអៀងយ៉ាងណាក៏ដោយក៏មិនប្រសើរដូចជាការសម្លឹងមើលខ្លួនឯងដែរជាការពិតដែលថាមានមនុស្សមិនតិចអ្នកមានការសប្បាយចិត្តក្នុងការចាំចាប់កំហុសអ្នកដទៃឬថាមានសេចក្តីសុខក្នុងការប្រជុំគ្នានិយាយនិន្ទាពីអ្នកនេះពីអ្នកនោះព្រមខាតពេលក្នុងការតាមដានរឿងរ៉ាវព្រមខូចពេលក្នុងការរង់ចាំមើលផលចាញ់ឈ្នះរបស់គេព្រមឲ្យពេលវេលាសម្រាប់ជីវិតរបស់ខ្លួនដោយគ្រាន់តែបដូរយកបាននៅការសប្បាយចិត្តបន្តិចបន្តួចឬដោយគ្រាន់តែបានសរណុកមាត់ក្នុងការនិយាយពីគេប៉ុណ្ណោះអ្នកណាយ៉ាងម៉េចអ្នកណាធ្វើអ្វីនៅឯណាគឺដឹងសពដឹងគ្រប់អិតល្អន់មាត់ចត់ថែមទាំងចេះវេញាយទៀតផងថាវាគួរតែយ៉ាងនេះវាគួរតែយ៉ាងនោះគឺតាំងខ្លួនជាអ្នកជំនាញក្នុងគ្រប់រឿងក្នុងពេលដែលអង្គុយវេកញែកពីរឿងអ្នកដទៃនោះរឿងរបស់ខ្លួនឯងនិងរឿងក្នុងក្រុមគ្រួសាររបស់ខ្លួនក៏កំពុងតែនៅដោះស្រាយមិនចេញនៅខ្វះខាតប្រាក់ណាមួយអត់ការធ្វើឯប្តីប្រពន្ធខ្លួនឯងមិនសូវត្រូវគ្នាលក្ខបញ្ហាទាំងអស់នេះត្រឡប់ជាមិនគិតមិនពិចារណារកការដោះស្រាយរវល់តែទៅគិតរឿងអ្នកដទៃដែលមិនមែនជារឿងរបស់ខ្លួនឯងសោះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងឲ្យសម្លឹងមើលរឿងរ៉ាវរបស់ខ្លួនឯងឲ្យច្រើនតើអ្វីដែលខ្លួនឯងបានធ្វើហើយនិងអ្វីដែលខ្លួនឯងនៅមិនទាន់បានធ្វើ
យ៉ាងទៀតត្រូវពិនិត្យមើលទោះកំហុសឬចំណុចខ្វះខាតរបស់ខ្លួនទោះជាលំបាកក្នុងការសម្លឹងមើលយ៉ាងណាក៏ដោយ